នៅគ្រាដែលថ្ងៃឈប់សម្រាកក្នុងឱកាសព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអបុកនៅតាមភូមិឃុំនិងទីវត្តអារាមសក្តិណែនាំរបស់ក្រសួងសុខាភិបាលលើកឡើងថាថ្មីត្បិតតែឆ្នាំ2020កម្ពុជាមិនមានប្រារព្ធព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអបុកនៅរាជធានីភ្នំពេញក៏ដោយក៏ប៉ុន្តែតាមការសង្កេតឃើញថាអាចមានក្រុមប្រជាពលរដ្ឋខ្លះមានរៀបចំការប្រណាំងទូក បណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែដោយក្រុមតូចៗរបស់គាត់នៅតាមភូមិឃុំនិងនៅតាមទីវត្តអារាមឬនៅតាមផ្ទះសំបែងដែលតម្រូវឲ្យមានការយកចិត្តទុកដាក់យ៉ាងម៉ត់ចត់ពីអាជ្ញាធរមូលដ្ឋាននិងក្រុមអ្នករៀបចំពិធីនេះក្នុងការធានាមិនឲ្យមានការចម្លងវីរុសកូវីដ19ចូលក្នុងសហគមន៍យើងក្រសួងសុខាភិបាលសូមរំលឹកជូនថាស្ថានភាពនៃការចម្លងនៃវីរុសកូវីដ19នៅបណ្ដាប្រទេសលើសកលលោកនិងនៅក្នុង តំបន់មិនទាន់មានការធូរស្បើយនៅឡើយទេឯកំណត់នៃការចម្លងវីរុសកូវីដ-19នឹងការស្លាប់ដោយសារជំងឺនេះក៏នៅតែបន្តមានខ្ពស់នៅឡើយដែរបើទោះបីជាប្រទេសកម្ពុជាមិនទាន់មានការចម្លងជំងឺកូវីដ-19នៅក្នុងសហគមន៍ក៏ដោយក៏ហានិភ័យនៃការចម្លងវីរុសដល់កាច់សាហានេះនៅតែមានហើយការចម្លងអាចកើតមានឡើងគ្រប់ពេលវេលាគ្រប់កាលៈទេសៈនិងគ្រប់ទីកន្លែងដូច្នេះក្រសួងសុខាភិបាលសូមធ្វើការក្រានរំលឹកនិង អំពីវិនិយោសាជាថ្មីជួនដល់សាធារណជនក្រសួងពាក់ព័ន្ធអាជ្ញាធរថ្នាក់ក្រោមជាតិនិងបងប្អូនប្រជាពលរដ្ឋទាំងអស់បន្តចូលរួមទប់ស្កាត់ការចម្លងវីរុសកូវីដ-19នៅក្នុងសហគមន៍យើងដោយទាំងអស់គ្នាត្រូវតែបន្តអនុវត្តតាមការណែនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងការណែនាំរបស់ក្រសួងសុខាភិបាលដែលបានធ្វើជារឿយៗក្រសួងសុខាភិបាលបន្តថាប្រសិនបើបងប្អូនប្រជាពលរដ្ឋនៅតាមភូមិឃុំមាន រៀបចំពិធីអបអរសាទរព្រះរាជពិធីបុណ្យអំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី30ខែតុលាឆ្នាំ2020ដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2020ខាងមុខក្រសួងសូមណែនាំដល់បងប្អូនប្រជាពលរដ្ឋមិនត្រូវមានការជួបជុំគ្នាក្នុងទ្រង់ទ្រាយធំឡើយហើយត្រូវចាត់ចែងរៀបចំការប្រណាំងទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកនៅតាមភូមិឃុំវត្តអារាមមិនត្រូវធ្វើនៅថ្នាក់ខេត្ត ឡាយដែលបង្កឲ្យមានការប្រមូលផ្ដុំគ្នាច្រើនពេកទៅតាមស្ថានភាពជាក់ស្ដែងនឹងទីតាំងដែលអាចធ្វើបានតែប៉ុណ្ណោះដោយចាំបាច់ត្រូវធ្វើក្នុងទ្រង់ទ្រាយតូចៗដែលចំណុះទុកនីមួយៗមិនឲ្យលើសពី10នាក់ និងមិនឲ្យលើសពី6ទូកក្នុងមួយពិធីហើយមិនឲ្យលើសពី60នាក់សម្រាប់អ្នកចូលទស្សនាព្រមទាំងត្រូវឲ្យមានគម្លាតសុវត្ថិភាពបុគ្គលយ៉ាងតិច1ម៉ែត្រកន្លះ